ពុងរកសណ្ឋាគារនៅសៀមរាបដែលមាន vibe បែប resort បន្តិចហើយនិងរបៀបបែបធម្មជាតិបន្តិចណា Ladia អង្គរ Boutique ហើយនិង Ladia Privilege Room នេះដឹងតែត្រូវចិត្តអ្នកទាំងអស់គ្នាតែម្ដងព្រោះអីពីសណ្ឋាគារនេះនៅកន្លែងតែមួយចូលមកភ្លាមទទួលបានអារម្មណ៍ស្វាគមន៍យ៉ាងរាក់ទាក់ពីបុគ្គលិកគាត់ហើយក៏មានជា welcome drink មកទទួលយើងទៀតដែលចូលទៅកាន់ខាងក្នុងមានអារម្មណ៍ថាដូច tropical resort តូចៗតែមិនមែនជាសណ្ឋាគារបែបលក្ខណៈ modern ខ្លាំងពេកទេវាជាលក្ខណៈបែបខ្មែរបូករួមជាមួយនឹងធម្មជាតិលាយគ្នាហើយបន្ទប់គាត់នៅខាង Ladia Privilege Room នេះមាន style បែប boutique គ្រែគេងស្រួលហើយចំពោះបន្ទប់មួយនេះមាន balcony នៅជាប់អាងហែលទឹកតែម្ដងចេញមកពី room ហែលទឹកយកមកហើយនេះជាអាងទឹកនៅខាង Ladia Privilege Room ហើយចំពោះប្រភេទបន្ទប់នៅខាង Ladia អង្គរ Boutique វិញក៏មានជាអាងហែលទឹកផ្សេងទៀតដែរអញ្ចឹងសរុបមកនៅទីនេះមានអាងហែលទឹកដល់ទៅពីរនៅកន្លែងតែមួយបន្ទប់នៅនេះវិញរចនាបានស្អាតសាមញ្ញហើយមាន balcony នៅខាងមុខមានសម្ភារៈគ្រប់យ៉ាងសម្រាប់តម្រូវការយើងហើយ balcony ខាងមុខក៏ងាយស្រួលក្នុងការយើងអង្គុយនិយាយគ្នាលេងយប់ឡើងហើយស្នាក់នៅទីនេះមានអារម្មណ៍ថា cozy និងស្ងប់ស្ងាត់ល្អទីតាំងក៏ល្អទៀតត្រឹមតែ5នាទីពី Pub Street ងាយស្រួលក្នុងការរកអីញ៉ាំហើយនឹងដើរលេងទៀតអញ្ចឹងបើអ្នកទាំងអស់គ្នាចង់កក់សណ្ឋាគារទាំងពីរនេះអាចកក់បានតាមទៅ Trip App ឬទំនាក់ទំនងតាមលេខខាងក្រោមនេះ។ ចូលរួមគាំទ្រផលិតផលក្នុងស្រុកគឺជាការរួមចំណែកមួយក្នុងលំហូរសេដ្ឋកិច្ចនៅក្នុងស្រុកនិងពន្លឿនអនាគត Digital នៅកម្ពុជា។